ក្រុមហ៊ុនរកប្រេងធំៗមកពីប្រទេសចំនួន5កំពុងចាប់អារម្មណ៍លើវិស័យបូមប្រេងនៅកម្ពុជាហាងហេងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអគារគ្រប់ប្រភេទថ្នាក់ដឹកនាំនៃអគ្គនាយកដ្ឋានប្រេងនៃក្រសួងរ៉ែនិងធម្មពលបានអះអាងថាមកទល់ពេលនេះមានក្រុមហ៊ុនជាច្រើនមកពីប្រទេសចំនួន5ហើយដែលបានបង្ហាញពីចំណាប់អារម្មណ៍លើការសិក្សាស្រាវជ្រាវរកផលិតផលប្រេងនិងឧស្ម័ននៅកម្ពុជាបន្ទាប់ពីការចាក់ចែងរបស់ក្រុមហ៊ុនរកនិងបូមប្រេងរបស់សង្ហបុរី Chris Energy ដោយសារតែការខ្សែធនប៉ុន្តែការចាប់អារម្មណ៍របស់ក្រុមហ៊ុនទាំងនេះគឺស្ថិតក្នុងដំណាក់កាលដំបូងតែប៉ុណ្ណោះមិនទាន់មានលទ្ធផលជាក់លាក់ណាមួយនៅឡើយទេការចាប់អារម្មណ៍របស់ក្រុមហ៊ុនទាំងនេះស្របពេលតម្លៃប្រេងឥន្ធនៈសកលកំពុងមានការកើនឡើងហើយវាក៏បានផ្ដល់ក្តីរំពឹងដល់កម្ពុជាមួយកម្រិតទៀតក្នុងការឈានទៅបន្តប្រតិបត្តិការបូមប្រេងឡើងវិញដែលបច្ចុប្បន្នកំពុងជាប់គាំងដោយឡែកពាក់ព័ន្ធប្រេងឆៅចំនួន 30,000 បារ៉ែលដែលត្រូវបានលួចដឹកចេញពីកម្ពុជានិងត្រូវបានអាជ្ញាធរឥណ្ឌូនេស៊ីចាប់ឃាត់ទុកនោះមកទល់ពេលនេះមិនទាន់មានដំណឹងថាអាចយកមកវិញបាននៅពេលណានោះឡើយខណៈបច្ចុប្បន្នមេធាវីរបស់កម្ពុជាកំពុងធ្វើការដោះស្រាយលើបញ្ហានេះឯកឧត្តមជាសួរអគ្គនាយកនៃអគ្គនាយកដ្ឋានប្រេងកាតនៃក្រសួងរ៉ែនិងធម្មពលបានគូបញ្ជាក់ប្រាប់សារព័ត៌មាន TNM ថាកាលណាតម្លៃប្រេងឥន្ធនៈហក់ឡើងថ្លៃខ្ពស់វាជាឱកាសធ្វើឲ្យវិនិយោគិនមានការចាប់អារម្មណ៍លើវិស័យមួយនេះនៅតាមប្រទេសផ្សេងៗដែលមានប្រភពប្រេងជាក់ស្ដែងកម្ពុជាដែលបរាជ័យក្នុងការបូមប្រេងលើកដំបូងរបស់ខ្លួនក៏កំពុងទទួលបានការចាប់អារម្មណ៍ជាច្រើនពីក្រុមហ៊ុនរុករកនិងបូមប្រេងមកពីប្រទេសជាច្រើនផងដែរបើតាមឯកឧត្តមជាសួរបន្ទាប់ពីក្រុមហ៊ុនរុករកនិងបូមប្រេងនៅកម្ពុជា Chris Energy ប្រកាសខ្សែធនមកទល់ពេលនេះក្រុមហ៊ុនជាច្រើនមកពីប្រទេសចំនួន5មានកាណាដាថៃកាហ្សាក់ស្ទង់ម៉ាឡេស៊ីនិងចិនបានបង្ហាញពីការចាប់អារម្មណ៍លើការសិក្សាស្រាវជ្រាវរកប្រេងនិងឧស្ម័ននៅកម្ពុជាប៉ុន្តែឯកឧត្តមមិនបានបញ្ជាក់លម្អិតពីឈ្មោះក្រុមហ៊ុនទាំងនោះទេព្រោះការចាប់អារម្មណ៍របស់ក្រុមហ៊ុនទាំងនេះស្ថិតក្នុងជំហានដំបូងតែប៉ុណ្ណោះគួររំលឹកផងថាក្នុងជំនួបជាមួយឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលកាលពីកន្លងថ្មីទៅគួររំលឹកផងថាក្នុងជំនួបជាមួយឯកឧត្តមសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលពីពេលកន្លងទៅថ្មីឯកឧត្តមអាលីអាបាណាសារីឯកអគ្គរដ្ឋទូតអ៊ីស្លាមអឺរ៉ង់ប្រចាំនៅកម្ពុជាក៏បានបង្ហាញចំហចង់ចូលរួមអភិវឌ្ឍលើវិស័យធម្មពលនិងប្រេងរបស់កម្ពុជាផងដែរទន្ទឹមនឹងនេះឯកអគ្គរដ្ឋទូតរូបនេះបដិញ្ញាថាឯកឧត្តមនឹងខិតខំទាក់ទាញនិងគៀងគរវិនិយោគិនអឺរ៉ង់ឲ្យមកសម្លឹងមើលឱកាសវិនិយោគលើវិស័យទាំងនេះនៅកម្ពុជាដោយឡែកពាក់ព័ន្ធនឹងប្រេងឆៅរបស់កម្ពុជាជិត 30,000 បារ៉ែលដែលត្រូវបាននាវា MT Strovolos លួចដឹករត់ចេញពីដែនសមុទ្រកម្ពុជាកាលពីអំឡុងខែមិថុនាឆ្នាំ2021ហើយត្រូវបានអាជ្ញាធរឥណ្ឌូនេស៊ីចាប់ឃាត់ទុកមកទល់ពេលនេះមិនទាន់មានដំរុយថាអាចយកមកវិញបាននៅពេលណានៅឡើយទេនេះបើតាមការគូបញ្ជាក់ពីឯកឧត្តមជាសួរដោយឯកឧត្តមបន្ថែមថាបច្ចុប្បន្នមេធាវីរបស់កម្ពុជានៅបន្តធ្វើការលើបញ្ហានេះមិនទាន់ចប់នៅឡើយទេគូបញ្ជាក់ថាកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2021អាជ្ញាធរជើងទឹករបស់ឥណ្ឌូនេស៊ីបានឃាត់មនុស្សជិត20នាក់ជាមួយនាវា MT Strovolos ដែលផ្ទុកប្រេងឆៅជិត 30,000 បារ៉ែលដែលបានលួចដឹករត់ចេញពីដែនទឹកកម្ពុជាការលួចដឹកប្រេងរត់នេះត្រូវបានតំណាងនាវានេះអះអាងថាគឺដោយសារក្រុមហ៊ុនបូមប្រេង Chris Energy ជំពាក់បំណុលរបស់ខ្លួនដែលក្រុមហ៊ុនបូមប្រេងនេះបានជួលមកផ្ទុកប្រេងរបស់កម្ពុជាដែលបូមបានពីប្លុក A នៃអណ្ដូងអប្សរាក្នុងឈូងសមុទ្រកម្ពុជាហាងហេងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអគារគ្រប់ប្រភេទទទួលធ្វើសញ្ញាផ្ទះអំពីដែកដំបូលស័ង្កសីនិងធ្វើពីដែនគ្រប់ប្រភេទទំនាក់ទំនងអាសយដ្ឋានផ្ទះលេខ278ភូមិក្រោគោសង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌឫស្សីកែវសម្រាប់ព័ត៌មានបន្ថែមទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ015 619 236និង012 619 236